بابون اسلام تنغاي جتي ربان جو كروب نكار تلاي تاي جمبو الله سبحانه وتعالى داوي انا وارد اي بان ترم تري نك شوف شون تام رول بات بنشي تنغ لاي ربات رون نن تري جي بيان اي جنغاي ام بي رول بروكا تنغ لاي نا داي ترون بان هام خوت موك جبو جين تنغا فني تري دن تا بي سم داي كي مين دم لاي بم فات سمراب نو تام ريا بي سم داي គេអាចវិនិច្ឆ័យទៅលើបុគ្គលគ្រប់រូបវាសំដីអាចលើកតម្កើងឋានៈរបស់មនុស្សហើយពាក្យសំដីក៏អាចបន្ទាបនៅឋានៈរបស់មនុស្សផងដែរហើយដូច្នេះមុននឹងនិយាយស្ដីអ្វីមួយចាំបាច់ត្រូវតែគិតត្រូវតែពិចារណាឲ្យបានល្អអន់រូបគុលគ្រប់រូបនឹងត្រូវទទួលខុសត្រូវចំពោះមុខអល់ឡោះស៊ុបហានាហូវតាឡាចំពោះអ្វីដែលគាត់និយាយចេញមកក្រៅ نبي محمد صلى الله عليه وسلم بان يبرسان كنون حديث صحيح موي دريكا دا امام البخاري حيث امام مسلم تا ان العبد لا يتكلم بالكلمه ان العبد لا يتكلم بالكلمه من رضوان الله لا يلقي لها بالا يرفعه الله بها درجات وان العبد لا يتكلم بالكلمه من سخط الله لا يلقي لها بالا يهوي بها في جهنم من اتابت بقرنا نيوم ربا الله سبحانه وتعالى كلا نيي نبي سمدي لا دا تي بي سمدي دا الله رضا بنشت هاي كوت من يوك شتوك دا كلان تبو بي سمدي نو ونتاي بي سمدي نو بان لك تنا ربا كوت بي سمدي نو ربان الله سبحانه وتعالى យកធ្វើជាមូលហេតុដើម្បីលើកនៅឋានៈរបស់គាត់ជាច្រើនហើយមានខ្ញុំរបស់អល់ឡោះស៊ុបហានាហូវតាឡាខ្លះទៀតបាននិយាយនៅពាក្យសម្ដីមិនល្អពាក្យសម្ដីដែលនាំឲ្យអល់ឡោះស៊ុបហានាហូវតាឡាខឹងសម្បាដែលគាត់មើលស្រាលចំពោះពាក្យសម្ដីនោះមិនយកចិត្តទុកដាក់ចំពោះពាក្យសម្ដីនោះប៉ុន្តែវាបានធ្វើឲ្យគាត់ធ្លាក់ចូលទៅក្នុងឋានៈរូបចហន្នំបងប្អូនអ៊ីស្លាមទាំងឡាយជាទីរាប់អាន سمراب يوم كنا إسلام نبي يوم محمد صلى الله عليه وسلم بان لا ينوم يوم نقول كاموي نكنو كان يسدي تي موي برسل با أوي دا يوم مين ممنون جاو نيجي نو مين برياو جو نيجي ويه جن مقرأي جو ونطاي برسل با أوي دا يوم مين ممنون جاو نيجي سدي جن مقرأي نو من قطال نو قاو برياو تينو جو نسنيم برسل با أوي دا يوم جاو نيجي نو ជាអតិពលមិនល្អក្រោយពេលដែលយើងនិយាយស្ដីចេញមកក្រៅនោះចូលនៅស្ងៀមរសូលឡោះសល្លឡោះអាឡៃហិសសឡាមបានប្រសាសន៍ថាមិនកានយុមីនុបិលឡាហ៍វលយោមិលអាខិរផលយកុលខៃរ៉ាអូលយស្មុតអខរាជហុលប៊ូខារីវមុស្លីមមានន័យថាបុគ្គលណាហើយដែលគាត់មានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាហូវតាឡាហើយនឹងទៅអាខិរ៉ាតចូលឲ្យគាត់និយាយនៅពាក្យសម្ដីល្អឬឲ្យគាត់នៅស្ងៀមមានន័យថាក្រោយការគិត ក្រោយការពិចារណាជាមួយអ្វីដែលគាត់មានបំណងប្រាថ្នាចង់និយាយស្ដីនោះប្រសិនបើឃើញថាវាល្អប្រសើរវាផ្ដល់នៅអតិពលវិជ្ជមានវាផ្ដល់នៅផលប្រយោជន៍ចូលនិយាយវាចេញមកក្រៅចោះប៉ុន្តែប្រសិនបើក្រោយការគិតក្រោយការពិចារណាឃើញថាវាមិនផ្ដល់នៅផលល្អឬនាំទៅរកផលអវិជ្ជមាននោះចូលឲ្យគាត់រក្សាវាហើយកុំនិយាយស្ដីវាចេញមកក្រៅឲ្យសោះ បងប្អូនជាទីរាប់អានសាសនាអ៊ីស្លាមក៏បានណែនាំយើងជាអ្នកអ៊ីស្លាមឲ្យប្រកាន់ខ្ជាប់នៅសីលធម៌ល្អមួយចំនួននៅក្នុងការនិយាយស្ដីរបស់យើងទីមួយគឺយើងត្រូវជ្រើសរើសនៅពាក្យសម្ដីណាដែលល្អប្រសើរបំផុតដើម្បីលើកយកមកនិយាយជួនកាលពាក្យសម្ដីមានអត្ថន័យដូចគ្នាប៉ុន្តែពាក្យសម្ដីខ្លះគឺមានលក្ខណៈល្អប្រសើរជាងពាក្យសម្ដីខ្លះទៀត ហើយត្រូវជៀសវាងឲ្យឆ្ងាយអំពីរាល់ពាក្យសម្ដីមិនល្អទាំងឡាយរាល់ការតេះឌៀលរាល់ការជេរប្រមាថរាល់ការដាក់បណ្ដាសារាល់ពាក្យសម្ដីអសីលធម៌ផ្សេងៗព្រោះវាមិនមែនជាពាក្យសម្ដីរបស់យើងជាអ្នកដែលមានអ៊ីម៉ានទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡានោះទេសូលឡោះសល្លឡោះអាឡៃហិវសល្លឹមបានប្រសាសន៍ថាឡៃសលមូមីនុបិតតាអានវ៉ាលាអាន ولا الفاحش ولا البذيء رواه الترمذي وقال حسن غريب
من إثام من سناء من إيمان بجلن جبو الله سبحانه وتعالى نتي نعدال جي برمات نعدال تهديل نعدال دعبن داسا چران نعدال پرپرد نوي تنغو أصل ثوى نو تنغو أقرأ هاي نن نعدال نجي نوي بي سمني من لأوب سيم سين هاي نو كنو كان يي سدي جم باي تر يو چطوك دا جبو نعدال ين سن تنية جي موي قوت نيي سدي آي سم سروب نن چمنات دن ربا قوت نيي سدي آي سم سروب نن سمات فيم ربا قوت نيي سدي تو ين نا اي قوت يول كم سي جيم بان هاي فيب فوق فو ني چمنات دن ربا جين برا فيب فيج فو في سمات فيم ربا نا سداب نيك نون سكريري كامو بي علي بن ابي طالب رضي الله عنه قد باني برساتها حدث الناس بما يعرفون اتحبون ان يكذب الله ورسوله مني تاچو پونه نيي سداي چموي منو چموي نن اوي داي پو قط دن تا پونه چاو اوي منو پارسات الله نن رسولي عبد الله بن مسعود رضي الله عنه کو بان مي پرساح داي تھا ما انت بمحدث قوما حديثا لا تبلغه عقولهم الا كان لبعضهم فتنه رواه مسلم مني تاك مين تي پي سمداي ناموي ដែលអ្នកនិយាយទៅកាន់ក្រុមណាមួយដែលលើសពីខួរក្បាលរបស់ពួកគេនោះលើកឡើងតែពាក្យសម្ដីរបស់អ្នកនោះនឹងអាចបង្កហ្វិតណាស់បង្កបញ្ហាដល់ពួកគេវិញមួយចំនួនមិនខានហើយដូច្នេះក្នុងការសន្ទនាជាមួយដៃគូរបស់យើងជាយាមសំខាន់ធ្វើយ៉ាងណាឲ្យគាត់យល់នៅពាក្យសម្ដីរបស់យើងជាយាមធ្វើយ៉ាងណានិយាយស្ដីត្រឹមកម្រិតឲ្យគាត់យល់ចូលកុំប្រើពាក្យពេចន៍ដល់លំបាកពីពេចដែលធ្វើឲ្យគាត់មិនអាចទទួលបានឬពីពេចដែលលើសពីសមត្ថភាពរបស់គាត់នៅក្នុងការនិយាយស្ដីក្នុងនាមយើងជាអ្នកអ៊ីស្លាមត្រូវចាំបាច់ជៀសវាងឲ្យឆ្ងាយអំពីការនិយាយស្ដីនៅអ្វីដែលយើងមិនដឹងជៀសវាងឲ្យឆ្ងាយអំពីការនិយាយស្ដីនៅអ្វីដែលមិនមានលក្ខណៈច្បាស់លាស់ឬអ្វីដែលស្ថិតនៅក្នុងការមន្ទិលសង្ស័យរូបភាពសម្ដីទាំងអស់នោះនឹងនាំមកនៅផលអវិជ្ជមានដល់អ្នកនិយាយវិញទាំងនៅក្នុងលោកីយ៍ហើយនឹងនៅថ្ងៃបរលោកនៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានាតាឡាបានបន្ទូលថាយ៉ាអាយូហលឡាឌីនអាមនូអ៊ីជតានីបូកាសីរ៉ាមីនអ៍ឌនអ៊ីនបាដអ៍ឌនអ៊ីសមមានថាអបណានៈទាំងឡាយដែលមានអ៊ីម៉ានអបណានៈទាំងឡាយដែលមានជំនឿជាមួយអល់ឡោះស៊ុបហានាតាឡាចូលពូអ្នកជៀសវាងឲ្យឆ្ងាយអំពីការមន្ទិលសង្ស័យជាច្រើនពិតប្រាកដណាស់ការមន្ទិលសង្ស័យនោះគឺនឹងនាំទៅរកបាបកម្មហើយដូច្នេះប្រសិនបើយើងមិនមានចំណេះដឹងពិតប្រាកដជាមួយអ្វីដែលយើងនិយាយនោះគឺចាំបាច់ត្រូវតែនៅស្ងៀមប្រសិនបើមិនច្បាស់អំពីអ្វីដែលយើងចង់និយាយនោះចាំបាច់ត្រូវតែនៅស្ងៀមប្រសិនបើមិនដូច្នោះទេបុគ្គលនោះនឹងត្រូវប្រឈមនឹងផលអវិជ្ជមានពីពាក្យសម្ដីរបស់គាត់វិញទាំងនៅក្នុងលោកីយ៍ហើយនឹងនៅថ្ងៃបរលោកក្នុងនាមយើងជាអ្នកអ៊ីស្លាមចាំបាច់ត្រូវតែព្យាយាមធ្វើយ៉ាងណានៅស្ងៀមឲ្យបានច្រើនជាងការនិយាយស្ដីព្រោះអ្នកនិយាយស្ដីជាច្រើនគឺមានវប្បធម៌សេរីច្រើនជាងអ្នកដែលនៅស្ងៀមពាក្យតិចណាស់ដែលអ្នកនៅស្ងៀមហើយមានវប្បធម៌សេរីប៉ុន្តែអ្នកដែលនិយាយជាច្រើនគឺស្ថិតនៅក្នុងវប្បធម៌សេរីដោយសារពាក្យសម្ដីដែលគាត់និយាយទៅហើយមិនអាចកែប្រែវិញបានហើយដូច្នេះនៅក្នុងកលតិសាណាក៏ដែរព្យាយាមធ្វើយ៉ាងណាឲ្យផ្លាយទៅជាអ្នកដែលស្ដាប់ច្រើនជាងអ្នកដែលនិយាយស្ដីនៅក្នុងគម្ពីរអល់កុរអានអល់ឡោះស៊ុបហានាតាឡាបានបន្ទូលថាឡាខៃរ៉ាហ្វីកាសីរ៉ិមមីននាជវ៉ាហ៊ុមឡាមានអមរ៉ាប៊ីសដាកាតិនអូម៉ារូហ្វិនអូអ៊ីស្លាហ៊ិមបៃណានាសومن يفعل ذلك ابتغاء مرضات الله فسوف نؤتيه اجرا عظيما سورة النساء يتيم راي دبون منيتها من لا برساتي នៅក្នុងការខ្សឹបខ្សៀវនៅក្នុងការនិយាយស្ដីជាច្រើនលើកឡើងតែអ្នកដែលប្រើឲ្យសតកោះឬប្រើឲ្យសាងនៅទង្វើល្អឬផ្សះផ្សារវាងមនុស្សបុគ្គលណាដែលធ្វើដូចនោះបានដោយស្វែងរកការរីដោការពេញចិត្តពីអល់ឡោះស៊ុបហានាតាឡានោះអល់ឡោះស៊ុបហានាតាឡាបានជាប្រាប់ថាយើងនឹងប្រទានឲ្យគាត់នៅផលបុណ្យដែលមានលក្ខណៈធំធេងហើយដូច្នេះពាក្យសម្ដីរបស់យើងគឺមានតែការតិកៀតពាក្យសម្ដីរបស់យើងជាអ្នកអ៊ីស្លាមមានតែការប្រើគ្នាឲ្យធ្វើល្អមានតែការហាមឃាត់គ្នាអំពីប្រការអាក្រក់
miền tây ca lực tức chất kinh ao bồi cha chia viên ông ngài ông pi biết sống đây từng lai na đại miền bờ giàu dương chia Islam cha mai tây ta chia viên biết sống đây từng lai na đại miền bờ giàu cùng pha lai biết sống đây đại non từ đầu ba bậc cam xem xin nơi khấn ông pi Al Quran Allah Subhanahu Taala ban hiểm tu tha قد أفلح المؤمنون الذين هم في صلاتهم خاشعون والذين هم عن اللغو معرضون من تابت بركات جوك جاي هاي نأتن لاي دا من إيمان جبو الله سبحانه وتعالى كي نأتن لاي دا قاد من كيب خسوء نكنون كابرة بأس صلاة ربه قوكات هاي قوكات كي نبه دال جوك ركه والذين هم عن اللغو معرضون قوكات كي جينا دال كتشن أمبي ពាក្យសម្ដីនឹងទង្វើដែលគ្មានប្រយោជន៍មានន័យថាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានវតាឡាគ្មានទេពាក្យសម្ដីដែលគ្មានប្រយោជន៍ដែលគាត់និយាយស្ដីចេញមកក្រៅឬក៏ទង្វើដែលគ្មានប្រយោជន៍ដែលគាត់ធ្វើវានោះហើយជីវិតនៃការនៅក្នុងការនិយាយស្ដីគឺលើកសរសើរខ្លួនឯងលើកឡើងតែពេលដែលមានតម្រូវការចាំបាច់នៅក្នុងខណៈពេលដែលត្រូវគេចាប់ប្រកាន់ឬមូលបង្កាច់ដែលត្រូវការបកស្រាយករណីនេះ มันปัญหาเทศได้เลิกปีจำนวนอ่อนบักลวนปนตายในขนมการในธรรมดายังชีนะอิสลามจำใบเตยตายชีวิตในขาดอัมปีกาเลิกสุซาหรือเลิกอัมปีคนสมบัติบักลวนในขนมกับปีอัลกุรอานอัลลอฮฺสุภาโนตลาบาวิเชียปรัตตาฟลาตุซักกูอัมฟุสักุมมินิทาเจ้าปูเนกุมเลิกสุซาคนไอ้ท่าชีมนุษย์อัตอัมรู้อัลลอฮฺสุภาโนตลาชีนะดังท่าตานานาดาลอปปะประกอบ Allah Subhanahu Taala china deng tata nana china dalmien namlay pet prakat chebu mok Allah Subhanahu Taala nu hai trai chi vieng phong dai ka me sral da nak datai ka meak ngai dal ku santania nei knong ka niyei sdai rue man patal damlay dal pie samdai robas neak datai dai chi dai ku santania chmuoy yeung nu ru yeung china Islam trai ban ke bongko pra oy ao nom ton ham khot dai ka ampi ka kroet krotom Mình ổn lạc Islam mùi chân nôn đã có sát đáp lưu biết xung đây đã kê này gì, nếu biết đã kê cháu rộng lực con ở phía quầy mùi con dọc chất tục đã sát đáp hạ đôi chỉ con mà thlop lưu nơi biết xung đây nô con tay ca phật biết xung đây nô cứ con thlop sát đáp lưu rộp rồi rộp con đầu mọc hai con tay đi xa ca cổ rục chứ buồn nẹ này gì sát đây cứ con trời nơi xung nghiêm nếu biết đã kê này gì tu chia ở quầy đã kê này gì con đăng hai con sát đáp lưu hai con dô hai con đòi Rasulullah sallallahu alaihi wasallam mani prasata wa inna Allah auha ilayya an tawadhu hatta la yafkhara ahadun ala ahad wa la yabghi ahadun ala ahad min tahabat perkarna Allah ban padal wahai ma ai khyum ai prae pu na tngo khni ai mien phiep ao lomton damai kom ai bokol mne mien amnot le bokol mne tiet hai kom ai bokol mne bompien le bokol mne tiet hai de khnou ka ni sdai robas yeung ក៏ចាំបាច់ត្រូវតែបន្ទាបសំឡេងមិនត្រូវដំឡើងសំឡេងនោះទេលើកលែងតែនៅក្នុងករណីចាំបាច់នៅក្នុងស្ថានភាពចាំបាច់នៅក្នុងកពីអល់កុរអានអល់ឡោះបានណែនាំយើងថាវ៉ាកូសិដាហ្វីម៉ាស៊ីកវ៉ាកូដុតមិនសោតិកអ៊ីនអង្ការអល់អស្វាទីឡាសោតុលហាមៀតសូរ៉ាលុកមានអាយ៉ាទី15មានន័យថាជួនអ្នកបន្ទន់អេរីយ៉ាបាត់របស់អ្នកនៅក្នុងពេលអ្នកដើរហើយជួនអ្នកបន្ទាបសំឡេងរបស់អ្នក ในขนมเปรี้ยนนี่ยีปัดประกอบนะสำเร็จดาลอัครมงคลนุคือสำเร็จระบบสัตว์เลี้ยงบางคนในสลามต่างหลายจิตติรับอันในขนมเปรี้ยนสัมผัสนี้ชิมวยเนี่ยอะไรประสนว่ามีนลาตะเพียบสมได้ในเพียบรูเรียบังหันในตะมุกสระสไลยันยิ้มดะได้กูนุคือการตายมีนเพียบละอ้อประสาบรูวิชิมีกีรบานบียงมุฮัมมัดสัลลัลลอฮุอะลัยฮิวะสัลลัม أبو الدرداء رضي الله عنه بعد كاتها كان رسول الله صلى الله عليه وسلم لا يحدث حديثا إلا ابتسم من إتها رسول الله صلى الله عليه وسلم جتهم دالو من يجينا في سمدأي ويموين تي لك لين تايلو ننيم نكنام في دالو نيجي سدينو هاي جمبات ريجي بيان كاسبات نكنام كان نيجي سدين روتهم دا ينجينا إسلام جمنوك تيان تران ين من خود قهاء نتي ហើយការស្បាត់នេះមិនត្រូវយកមកលេងឡំនៅពាក្យសម្ដីធម្មតានោះទេត្រូវធ្វើវាតែនៅពេលដែលមានតម្រូវការឬពេលដែលមានភាពចាំបាច់ប៉ុណ្ណោះហើយពេលដែលចាំបាច់ត្រូវស្បាត់
ឬមានតម្រូវការត្រូវស្បាត់នៅក្នុងការនិយាយស្ដីនោះគឺចាំបាច់ត្រូវស្បាត់នឹងអល់ឡោះស៊ុបហានូតាឡាម្នាក់គត់អ្នកអ៊ីស្លាមត្រូវបានហាមឃាត់អំពីការស្បាត់នឹងអ្វីផ្សេងពីអល់ឡោះស៊ុបហានូតាឡានៅក្នុងហាឌីសសហីហ្មួយរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិសសឡាមបានប្រសាសន៍ថាអ៊ីនណឡោះយ៉ាន់ហាគុំ អន្តះលីហ្វូប៊ីអាបាអ៊ីគុំហ្វមិនកានហាលីហ្វាន់ហ្វលយ៉ះលីបិលឡាអូលីយ៉ាស្មុតមានន័យថាប៉ិតប្រកបណាស់អល់ឡោះហាមឃាត់ពួកអ្នកអំពីការស្បត់នឹងជីដូនជីតារបស់ពួកអ្នកហើយបុគ្គលណាហើយដែលក៏ស្បត់នោះជួយក៏ស្បត់នឹងអល់ឡោះឬឲ្យគាត់នៅស្ងៀមហើយនៅក្នុងចំណោមមនុស្សសិលធម៌ក្នុងការនិយាយស្ដីនោះដែរគឺចាំបាច់ត្រូវតែនិយាយធ្វើយ៉ាងណា ឲ្យអ្នកដែលស្ដាប់គឺក៏ស្ដាប់តន់ជៀសវាងការលឿនពេកដែលធ្វើឲ្យអ្នកស្ដាប់ស្ដាប់មិនតន់ព្រោះធម្មតានបីមុហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លឹមគាត់និយាយស្ដីនៅពាក្យសម្ដីមួយមួយច្បាស់ច្បាស់ប្រសិនបើបុគ្គលណាម្នាក់ចង់រាប់គឺនឹងរាប់អស់នៅពាក្យសម្ដីរបស់គាត់ដោយអាយសារ៉ាឌីយ៉ាឡោអានហាបានដឹកថាអិនណ-នប៊ីសល្លឡោះអាឡៃហ៊ីវសល្លឹមកានយុហាឌីសហាឌីសិនលោអដ្ដហ៊ុលអាតឡាអះសា រ៉ាល់បូខារីមានន័យថាប៉ុណ្ណានបីសល្លឡោះអាឡៃហិសសល្លឹមនៅពេលលោកនិយាយនៅពេលសម្ដីអ្វីមួយនោះគឺលោកនិយាយមួយមួយមិនលឿននោះទេប្រសិនបើបុគ្គលណាម្នាក់ចង់រាប់នៅពាក្យពេចន៍ដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិសសល្លឹមនិយាយស្ដីនោះគឺគាត់នឹងរាប់តាន់នៅពេលដែលនបីយើងមូហាម៉ាត់សល្លឡោះអាឡៃហិសសល្លឹមនិយាយស្ដីនោះហើយនៅក្នុងចំណោមមនុស្សសីលធម៌នៅក្នុងការនិយាយស្ដី គឺត្រូវផ្ដោតតម្លៃឲ្យដៃគូរបស់យើងចាំបាច់ត្រូវជៀសវាងដាច់ខាតអំពីការនិយាយកាត់ពាក្យសម្ដីរបស់គាត់ប្រសិនបើមានអ្វីមួយចង់សួរបញ្ជាក់រងចាំរហូតដល់គាត់និយាយចប់ទើបចាប់ផ្ដើមសួរជៀសវាងការនិយាយកាត់នៅក្នុងខណៈពេលដែលគាត់កំពុងតែនិយាយស្ដីនោះហើយប្រសិនបើនៅក្នុងចំណោមនោះនៅក្នុងចំណោមអ្នកដែលត្រូវនិយាយស្ដីនោះមានអ្នកដែលមានវ័យចំណាស់ជាងហើយមានរឿងរ៉ាវដូចគ្នាដែលត្រូវនិយាយ គឺក៏បីទុកអតិភិបឲ្យអ្នកដែលមានវ័យចំណាស់ជាងជាអ្នកនិយាយប្រសិនបើរឿងរ៉ាវដែលត្រូវនិយាយនោះជារឿងរ៉ាវដូចគ្នា أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم قل هو الله أحد الله الصمد لم يلد ولم يولد ولم يكن له كفوا أحد بارك الله لي ولكم في الكتاب والسنة ونفعني وإياكم بما فيه من الآيات والحكمة أقول ما تسمعون وأستغفر الله لي ولكم ولسائر المسلمين من كل ذنب فاستغفروه إنه هو الغفور الرحيم